ជើងប្រកបណែខ្ញុំ40កត់ហើយយ៉ាប់ដៃខ្ញុំ21ខ្ញុំហៅគេបងគេហៅខ្ញុំអូនប៉ែមកលួយខ្ញុំមិនសើប្រួយឡងហើយសាច់ព្រឹងនឹកបងថ្ងៃនឹកបងយប់នឹកបងនឹកបងគ្រប់វេលាស្រមៃឃើញតែស្រងពុំងាជាប់ដួងចិត្តអូនតែគេនាំខ្ញុំទៅធ្វើធានម្ដងមកចង់ធ្វើធានចាអើយកុំភួយពេកនៅចិត្តងល់ចិត្តសាប់ពេកទេថៃតែនឹងចិត្តនឹងដែរតែចិត្តនឹងមិនបាច់ចង់ធ្វើធានទេម៉េចតែនិយាយធានមកធ្វើអីបានឃើញភ្លើងក្រុងឆ្លក់លងបាត់ភ្នែកភ្លេចដំបូលប្រោះមេឃធ្លាប់ដេកស៊ីក្ដាមស៊ីខ្ចោអមែននាងសម្លឹងខ្ញុំដូចជាខ្មោចអញ្ចឹងខ្ញុំមើលទៅខ្ញុំនឹងមើលលោកបែបនេះអត់អីវាជាផ្នែករបស់ខ្ញុំខ្ញុំជាម្ចាស់ដូច្នេះខ្ញុំចង់សម្លឹងមើលលោកយ៉ាងម៉េចវាស្រាច់តែខ្ញុំនេះជាវិន័យខ្ញុំខ្ញុំចង់សម្លឹងលោកពេលខ្ញុំខឹងតែមិនអាចនិយាយអីបានហាអើយរត់ទៅលើប្របងហើយភ្លាមុនមិនឲ្យស្ងៀមខំស្គងងប់ណាមានកម្លាំងប្រឹកមកណាเนาะโอมาเป็นแฟนอายเนาะโอมาเป็นแฟนกันเนาะโอมาเป็นแฟนอายเนาะมาตรงนี้บ่สลายญ้อมมาคุมตะเปียป้อนมวยเนี่ยจ้าแต่บ่สลายเนี่ยจ้าคุมย่อญ้อมตะเปียป้อนក្នុងเรื่องរបស់យើងบ่ถ้าคว้าแก้บ้านเตะទៅหอแก้វិញទៅញុំអត់ចេះស្រឡាញ់មនុស្សណាដែលញុំស្រឡាញ់គេតែម្ខាងឯងយល់ឡេះ Go away babyអីមានឡានមានលុយមានកេតយុខ្មោចចាប់ច្បាប់ចងហៅទៅពីគ្រួចិត្តខ្ញុំក្តៅណាស់ប្រយ័ត្នមានរបួសក្បាលគោចូលខ្លួនចង់ស៊ីមនុស្ស you know die her ណាត់មួយទល់មួយចិត្តក្រៅ her you know die អ្នកអត់ទេថាខ្ញុំចេញក្បាល10ប៉ុណ្ណែវាជាជែលអ្នកណាមើលអ្នកមើលច្រឡំគេគិតថាក្បាល10ប៉ុន្តែវាមិនមែនទេវាជាជែលប៉ុន្តែបើអ្នកធ្លាប់ពាក់ជែលគេដឹងHello, ta từ đây lấy vậy? Mặc nhau đi dây thả no, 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 no. Mặc nhau đi dây thả no, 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 no. Mặc nhau đi dây thả no, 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 no. Mặc nhau đi dây thả no. Khi ông nâng kê đôi chị thầm đến Jerry.ក្បាលមិនដល់មួយនាទីជួបគ្នារកលោកាព្រឹងខ្សែភ្នែកតម្រង់បញ្ចំកាណាពេលដូចតវ៉ាសុខចិត្តសប្បាយកែสงสารโดดโอ้เติบมองส่องใจใบดองรู้เรียงเรียงกลวนเวงถ้าอ้อนสายเสียแปะเหมือนหายโซ่สังแต่ยายเปลี่ยนแดงแล้วเกมแผลพ่ายต่อทองแมนตื้อเอ้อ้อนแมนตื้อเอ้ก็ต้องกับพูดต่อบอดให้ชื่อไม่ได้ต้องห้ามมาจ่อจะมาเจอมาจ่อวังตะแพร่บังWang da gai bang da cùng chơi dòng tròn. Wang da gai bang bang. Wang da gai bang bang. Wang da gai bang da cùng chơi dòng.អមុំសម្រាប់ផឹកខ្លះទៅកូនអើយកូនកំរត់ថ្ងៃពេកយើងដេកយកសម្រស់យើងតិចទៅឥឡូវឯងឆ្លោះមើលមុខឯងមើលឥឡូវចាស់ច្រើនណាកូនយើងដេកយកកម្លាំងខ្លះថ្ងៃណាទៅខែណាទៅឆ្នាំណាទៅអ្នកណាទៅត្រេកជាគូនឹងនាងខ្ញុំតាប្រនោប្រងច្រឡំឬរំតបស្លាប់ឲ្យខ្ញុំចាំយូរណាស់ថុញណាថុញណាប្រងដោយគ្នាសងជុំនួបងមិនបានហើយផកតែម្យ៉ាងព្រោះគេមិនមែនជាបង
ងខ្ញុំពេលនេះវាកំពុងតែវល់វល់វល់គិតទូគិតយ៉ាងណាក៏នៅតែគិតមិនយល់ខំស្រែកសុទេវតាក៏ព្រោះតែក្នុងចិត្តនៅតែឆ្ងល់ជួបបងដំបងលាក់ក្នុងអន់លំស្នេហ៍ខ្លាំងពេលដែលជួបណៃស្មូនអង្គុយលេងម្នាក់អង្គជំងឺបាក់ទឹកចិត្តអ្នកខ្លះនោះពិបាកចិត្តកាត់មកមុខមិនស្អាតអីបើអ្នកខ្លះទៀតនោះមុខស្អាតហើយប៉ុន្តែទាស់សបល់ខ្មៅ